ក្នុងវគ្គមុនបុរតុបានបោកម៉ែនិងបានចាក់ចែងពីភូមិក្នុងបំណងមកខាត់ជាមួយនឹងសាសាគេតែចៃដន្យអីបែរមកជួបជាមួយនឹងការវាយប្រហាររបស់អូរ៉ាស៊ីងគីទៅវិញដល់ធ្វើឲ្យបុរតុត្រូវបានធ្វើដំណើរជាមួយនឹងស៊ីងគីរួមនឹងខាងកូរ៉ូដើម្បីយកឈូកាគូទៅដល់ដៃរបស់ណាតូដើម្បីឲ្យគាត់ការពារក្នុងការធ្វើដំណើរនោះពួកគេក៏បានជួបប្រទះជាមួយនឹងទីងម៉ុងហើយខាងកូរ៉ូក៏បានឲ្យពួកគេទៅមុនទុកឲ្យគាត់ជាអ្នកចាត់ការជាមួយនឹងទីងម៉ុងទាំងអស់នោះបុរតុក៏មានភាពរម៉ាំងរម៉ោចជាមួយនឹងស៊ីងគីហើយត្រឡប់មកជួយខាងកូរ៉ូវិញនៅពេលដែលលឺសម្លេងផ្ទុះតែពេលមកដល់កន្លែងកើតហេតុនោះគាត់បានជួបជាមួយនឹងថេមរីនិងស៊ីកាឡៃទៅវិញហើយពួកគេទាំង3នាក់បានចែកចេញពីទីនោះបន្ទាប់ពីឃើញសភាពមិនល្អហើយចុងក្រោយគេនោះយើងក៏បានឃើញអំពីការបំផ្ទុះរបស់រ៉ាស៊ីងគីចេញពីសៀលរបស់ការ៉ាអូខេសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Anime Camp ហើយសម្រាប់ថ្ងៃនេះយើងនឹងមកបន្តនឹងការសង្ខេបនិងសម្រាយសាច់រឿងរបស់យើងបន្តទៀតហើយជាចំណងនេះរៀងយូរបន្តិចហើយដោយសារតកម្មទីកាត់តវីដេអូរបស់ខ្ញុំមានបញ្ហាតើអីទេខ្ញុំបានធ្វើវាយហើយក៏វាបានដំណើរការដូចធម្មតាដែរអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅកាន់ការសង្ខេបនិងការសម្រាយរបស់យើងទាំងអស់គ្នាអេពីសូតទី123 Rising Key Return ពេលដែលស៊ីងគីនៅតែជាមួយនឹងស៊ូការគូនោះទីងមុំមនុស្សក៏បានបង្ហាញខ្លួនឡើងនិងបានបើកឆាកប្រយុទ្ធគ្នាប្រយុទ្ធគ្នាបានបន្តិចស៊ីងគីក៏បានប្រើប្រាស់សែនខ្លួនរបស់គាត់ទៅប្រយុទ្ធជាមួយនឹងទីងមុំហើយគាត់ក៏បានដាក់មេផាយរត់ទៅជាមួយនឹងស៊ូការគូហើយមើលទៅបែរនោះស៊ីងគីដូចជាមានរបួសទៀតពេលដែលរត់ទៅដល់កន្លែងមួយដែលគាត់មិនអាចរត់ទៅណាបាននោះទីងមុំមួយនោះរកនឹងវាយប្រហារទៅលើគាត់ទៅហើយស្រាប់តែវីរៈបរោះជិះសេះសតបុរតរបស់យើងបានចេញមកតទល់ជាមួយនឹងទីងមុំមួយនោះតែម្ដងហើយគាត់ក៏បាននាំឈិងគីចាក់ចេញពីទីកន្លែងនោះដោយទុកឲ្យថេមរីនិងឈីកដៃចាត់ការជាមួយនឹងទីងមុំមួយនោះសិនក្នុងពេលដែលបុរតនៅជាមួយនឹងស៊ីងគីគាត់ក៏បានសុំទោសទៅលើស៊ីងគីដែលគាត់គិតតែពីអារម្មណ៍ខ្លួនឯងហើយមិនបានគិតដល់អារម្មណ៍របស់ស៊ីងគីតែយ៉ាងណាគាត់នៅតែមិនយល់ស្របទៅលើគំនិតសម្រេចនៅបេសកកម្មហើយបោះបង់ចោលមិត្តភ័ក្តិរបស់ខ្លួនឯងឡើយដោយគាត់គិតថាគាត់នឹងធ្វើរឿងទាំងពីរនេះឲ្យបានជោគជ័យដូចគ្នាហើយ Sugarco ក៏បានសរសើរដល់បុរតដែរថាអាកូនឯងពិតជាស័ក្តិសមជាកូនរបស់អាលអិតណាតូមែនបន្ទាប់ពីនិយាយចប់ហើយគាត់ក៏បានទៅរួមដៃគ្នាប្រយុទ្ធរួមជាមួយនឹងស៊ីកាដៃព្រមទាំងថាមរីទៅតទល់ជាមួយនឹងទីមើមួយនោះហើយពេលនោះលោកបងស៊ូកាគូក៏បានគេចចេញពីស៊ីងគីមកឈរមើលការប្រយុទ្ធរវាងពួកគេទាំង3នាក់ធ្វើមិនដឹងចំណែកឯស៊ីងគីក៏បានមករកស៊ូកាគូនិងបានមកទស្សនានៃទស្សនវិជ្ជានៃការប្រយុទ្ធរបស់ពួកគេបន្តិចដែរមុននឹងគាត់ចាក់ចេញពីទីកន្លែងនោះការប្រយុទ្ធរបស់ពួកគេជាមួយនឹងទីមើមួយនោះក៏មិនណយដែររហូតដល់ទីមើមួយនោះបានធ្វើឲ្យថាមរីមានរបួសក្នុងថាពេលនោះថេមរីចង់ឲ្យបុរតូនិងជីកដៃរត់ចេញពីទីកន្លែងនោះដោយទុកឲ្យនាងជាអ្នកតទល់ជាមួយនឹងទីងមុំមួយនោះតែពួកគេមិនព្រមឡើយដោយសារតែការជឿជាក់របស់ពួកគេបុរតូបានរួមដៃគ្នាជាមួយនឹងជីកដៃកំទេចទៅលើទីងមុំមួយនោះបានសម្រេចពេលនោះវាក៏រៀងធ្វើឲ្យបុរតូភាពអបន្តិចណាស់ដោយសារតែជីកដៃក៏អាចប្រើប្រាស់នៅវិនស្តាយបានបន្ទាប់ពីយកឈ្នះទាំងទីងមុំមួយនោះហើយបុរតូក៏បានលាពួកគេនិងបន្តដំណើរទៅជាមួយនឹងស៊ីងគីបន្តទៀតចំណែកឯថេមរីជាមួយនឹងឈីកាដៃដោយសារតែហត់នៅខ្លាំងពេកពួកគេចង់សម្រាកបន្តិចសិនមានន័យស្រាប់តែពេលនោះទំពក់ស្ទូចរបស់អូរ៉ាស៊ីងគីបានពួកយកនៅចក្រាដែលនៅសេសសល់របស់ពួកគេទាំងពីរដែលធ្វើឲ្យពួកគេដួលសន្លប់ខ្ពស់នៅលើដីខ្សាច់មួយនោះអេពីសូត124 Decision Time ក្នុងការធ្វើដំណើររបស់បុរតនឹងស៊ីងគីគឺកាន់តែជិតទៅដល់ Hidden List ទៅហើយស្រាប់តែអូរ៉ាស៊ីងគីបានបង្ហាញខ្លួនហើយហេតុផលដែលអូរ៉ាស៊ីងគីមកទាន់ពួកគេលឿនបែបនេះគឺដោយសារតែគាត់ប្រើប្រាស់នៅផ្នែកវគ្គគូការរបស់គាត់ក្នុងពេលដែលនិយាយគ្នាតបតទៅវិញទៅមកនោះស៊ីងគីក៏បានប្រាប់ឲ្យបុរតជួយពន្យាពេលឲ្យខ្លួនដោយបុរតបានចូលទៅប្រយុទ្ធជាមួយនឹងអូរ៉ាស៊ីងគីហើយមើលទៅអូរ៉ាស៊ីងគីក៏មិនសូវជាវាយមែនតែនជាមួយនឹងបុរតដែរដោយឃើញឱកាសល្អស៊ីងគីក៏បានប្រើប្រាស់ Iron Ceiling Puppet របស់គាត់ទៅលើអូរ៉ាស៊ីងគីហើយពួកគេក៏បានដកថយចេញពីទីកន្លែងនោះក្នុងពេលដែលធ្វើដំណើរចេញពីកន្លែងនោះស៊ីងគីក៏បានប្រើប្រាស់ Iron Set Eye ដើម្បីតាមដានទៅលើសកម្មភាពរបស់អូរ៉ាស៊ីងគីពេលដែលអូរ៉ាស៊ីងគីចេញពីសៀររបស់គាត់ហើយគាត់ក៏បានរត់កាត់មកកាន់កន្លែងផ្សេងមួយទៀតដើម្បីកុំឲ្យអូរ៉ាស៊ីងគីអាចតាមដាននៅសកម្មភាពរបស់ពួកគេទាន់មិនទាន់បានប្រមាណផងស្រាប់តែអូរ៉ាស៊ីងគីបានបំបែកសៀលមួយនោះបានសម្រេចតែអ្វីដែលធ្វើឲ្យពួកគេឆ្ងល់នោះពួកគេឆ្ងល់ថាមិនបានជីអូរ៉ាស៊ីងគីបានចាក់ចេញតម្រង់ទៅកាន់ Hidden List មុនពួកគេទៅវិញព្រោះឯក្រែងរ៉ាស៊ីងគីមានផ្នែកវគ្គការព្រើអីមិនក៏មិនអាចតាមដានពួកគេបានអញ្ចឹង
ដែលវាធ្វើឲ្យ Shugaku រកចម្លើយថាឃើញថាដោយសារតែភ្នែករបស់ Urashiki នឹងមានដែនកំណត់នៅក្នុងការប្រើប្រាស់នៅភ្នែករបស់ Kugan អញ្ចឹងហើយទើបធ្វើឲ្យ Urashiki មិនអាចចាប់បាននៅដានរបស់ពួកគេបន្ទាប់មក Shinki ក៏បានគិតនឹងរកវិធីយ៉ាងល្អល្អន់ដើម្បីជៀសចេញពី Urashiki តាមផ្លូវក្នុងពេលនោះស្រាប់តែ Boruto ក៏បានលើកឡើងអំពីផ្ទះរបស់ Gojo ឪពុករបស់ Isago ដែលគាត់បានជួយសម្រាប់ពីមុនតែពួកគេមានគម្រោងក្នុងការប្រើប្រាស់នៅឧបករណ៍តាក់ទងទៅកាហេនលីដើម្បីឲ្យពួកគេបានដឹងអំពីដំណឹងមួយនេះនិងបញ្ជូននៅគ្នាគ្នាដើម្បីមកជួយពួកគេបន្ទាប់ពីលើកអញ្ចឹងហើយពួកគេរត់នឹងចេញទៅហើយយើងក៏បានដឹងថាដោយសារតែការប្រើប្រាស់នៃចក្រាហួសប្រមាណធ្វើឲ្យស៊ីងគីអស់កម្លាំងជាខ្លាំងហើយអាប៉ែនឹងទោះជាអស់កម្លាំងហើយនៅតែមិនព្រមសម្រាកទៀតតរតែប៊ូតូជួយគ្រាទៅតែម្ដងពេលទៅដល់ពួកគេមានការភ្ញាក់បានបន្តិចដែរព្រោះថាផ្ទះរបស់គូជូនោះត្រូវបានខ្ទេចអស់រូលីងពេលទៅដល់នឹងឪពុករបស់អ៊ីសាហ្គោត្រូវបានថ្មសង្កត់ពីលើទៀតដែលពេលនោះប៊ូតូបានខិតខំប្រឹងប្រែងជួយជាខ្លាំងហើយអាប៉ែឈិនគីនឹងនៅតែទទូចសួរអំពីរឿងដែលកើតឡើងអត់ព្រមជួយទៀតទើបប៊ូតូថាឲ្យដោយឃើញថាប៊ូតូនិងអ៊ីសាហ្គោនឹងជួយទឹកភ្នែកពេកទើបឈិនគីបានប្រើប្រាស់នៅអារ៉ុនសែនរបស់គាត់ជួយលើកថ្មមនុស្សឡើងបន្ទាប់ពីសួរសំណួរហើយទើបដឹងថាស្នាដៃអ្នកដែលធ្វើនោះគឺអាប៉ែអូរ៉ាឈិនគីនោះឯងកវិប្រហាមួយនេះវាក៏បានធ្វើឲ្យម៉ាស៊ីនតាក់ទងខ្ទេចខ្ទីផងដែរឃើញបែបនេះពួកគេមានតែរកនៅវិធីផ្សេងតែប៉ុណ្ណោះក្នុងពេលដែលស៊ីងគីកំពុងតែគិតនោះស្រាប់តែប៊ូតូច្រឡំកំសៀវនឹងជន់នោះថាជាឈូកាគូធ្វើឲ្យឈូកាគូនេះខឹងជាខ្លាំងក្នុងពេលដែលកំពុងតែគិតរកវិធីឆ្លងកាត់ទៅកាន់ភូមិភិនលីសគឺមានបញ្ហាស្មុគស្មាញបន្តិចដែរព្រោះអីពួកគេត្រូវឆ្លងកាត់ស្ពានមួយហើយត្រូវប្រឈមមុខជាមួយនឹងអាប៉ែអូរ៉ាស៊ីងគីទៀតក្នុងពេលនោះ Gojo ក៏បានប្រាប់ពួកគេអំពីផ្លូវកាត់មួយដែលអាចឆ្លងបានទៅកាន់ Hidden Leaf ផងដែរហើយមានតែអ្នកភូមិនៅម្ដុំនោះទាំងទេទើបបានដឹងតែទោះបីជាយ៉ាងណាពួកគេក៏បានដឹងដែរថាដោយសារតែពួកគេពិបាកក្នុងការគេចវេះពី Urashiki អញ្ចឹងពួកគេត្រូវតែរកវិធីផ្សេងហើយ Boruto ក៏បានដឹងឃើញអំពីកំណត់មួយដោយឲ្យគាត់ខ្លាញ់មិនឡំ Shadow Clone របស់គាត់ទៅជា Shinki មួយនឹងកាន់នៅកំសៀវតែដែលគាត់ច្រឡំជាមួយនឹង Chugaku អំបញ្ញមិញគាត់ធ្វើបែបនេះគឺដើម្បីបញ្ឆោតទៅលើ Urashiki ហើយទុកឱកាសឲ្យ Shinki រកផ្លូវទៅកាន់ Hidden Leaf តាមផ្លូវកាត់របស់ Gojo ហើយ Shinki ក៏មានការបារម្ភទៅលើ Boruto ដែរព្រោះអីអ្នកដែលធ្វើជំនួយបញ្ឆោតនោះមិនប្រកាសថានឹងអាចរួចខ្លួននោះទេតែពេលនោះវាគ្មានផ្លូវផ្សេងក្រៅពីនឹងនេះទេអញ្ចឹងពួកគេមានតែធ្វើតាមនៅផែនការរបស់ពួកគេតែប៉ុណ្ណោះ Boruto ក៏បានទៅតទល់ជាមួយនឹង Urashiki ជាមួយនឹងកំសៀវបញ្ឆោតរបស់គាត់ចំណែកឯ Shinki ក៏បានចាក់ចេញទៅជាមួយនឹង Shugaku ហើយពេលធ្វើដំណើរជាមួយនឹង Shugaku Shugaku ក៏បាននិយាយឌឺដងឲ្យ Shinki ដែរដើម្បីឲ្យ Shinki ត្រឡប់ទៅជួយ Boruto ហើយយើងក៏បានឃើញដែរថា Sasuke ក៏កំពុងតែព្យាយាមបើកនៅទ្វារឆ្លង Dimension តែគាត់នៅតែមិនអាចរកកន្លែងពួកគេឃើញទៀតចំណែកឯ Boruto ពេលនោះកំពុងតែប្រឈមមុខជាមួយនឹង Urashiki ហើយ Urashiki ក៏បានកំទេចស្ពានដែលឆ្លងកាត់ទៅកាន់ Hidden Leaf ផងដែរ Episode 125 Boruto and Shinki Boruto នឹងខ្លួនរបស់គាត់ដើម្បីបញ្ឆោតឲ្យ Shinki អាចយក Shugaku ប្រគល់ទៅឲ្យ Hidden Leaf បានគាត់ក៏បានបញ្ជាពីកន្លែងនោះហើយ Shinki ក៏បានយក Shugaku ប្រគល់ទៅឲ្យក្រុមរបស់ Sai Rei ai Boruto ឯនេះវិញកំពុងតែប្រឈមមុខជាមួយនឹង Urashiki រហូតធ្វើឲ្យ Urashiki បានដឹងអំពីការបញ្ឆោតរបស់ Boruto បន្ទាប់ពីគាត់វាប្រហារទៅលើ Shinki clone របស់ Boruto Urashiki ក៏បានប្រើប្រាស់ចក្រា Shadow Possessutsu ទៅលើ Boruto ព្រមទាំងវិសនឹងដកចក្រាពី Boruto ទៅហើយស្រាប់តែ Iron Sand របស់ Shinki បានចេញមកជួយនឹងទប់ទល់ជាមួយនឹង Urashiki ពេលហ្នឹងក៏វារៀងធ្វើឲ្យ Boruto រៀងភ្ញាក់អាបន្តិចដែរ Shinki ក៏បាននិយាយទៅកាន់ Boruto ថាឥឡូវនឹងបេសកកម្មរបស់ខ្ញុំបានបញ្ចប់ហើយតែខ្ញុំនៅតែមានអារម្មណ៍មិនអស់ចិត្តនោះទេអញ្ចឹងហើយបានជាគាត់មកជួយ Boruto នោះតែយ៉ាងណា Urashiki គឺកលោយៈពួកគេមកប្រយុទ្ធជាមួយនឹង Urashiki ក៏មិនស្រួលប៉ុន្មានដែរម្ដងនេះពួកគេចាប់ផ្ដើមសហការគ្នាដែលធ្វើឲ្យកម្លាំងរបស់ពួកគេក៏រៀងខ្លាំងក្លាជាងមុនបន្តិចដែរធ្វើឲ្យ Urashiki ចាប់ផ្ដើមលេងមែនទែនបណ្ដាបណ្ដាហើយដែលគាត់បានចាប់ផ្ដើមផ្លាស់ប្ដូរចេញចូលនៅ Dimension ពីកន្លែងមួយទៅកន្លែងមួយដើម្បីប្រឈមមុខជាមួយក្មេងៗទាំងពីរនាក់នោះដល់ពេលនោះហើយដែលធ្វើឲ្យភ្នែក Chugan របស់ Boruto បានបើកឡើងម្ដងទៀតតែពេលនោះវារៀងធ្វើឲ្យអាប៉ែ Urashiki ព្រមទាំង Shinki ភ្ញាក់ផ្អើលបន្តិចដែរម្ដងនេះភ្នែកមួយនេះពិតជាមានប្រយោជន៍មែនទែនដោយសារតែវាអាចធ្វើឲ្យ Boruto ទីដឹងអំពីសកម្មភាពបន្ទាប់របស់ Urashiki តែទោះបីជាយ៉ាងនេះក្ដីលោកបង Urashiki ក៏គាត់មិនសូវជាខ្លាចប៉ុន្មានដែរពេលនឹងគាត់ផ្លោះស្នេហ៍បន្តិចធ្វើឲ្យ Boruto រួមដៃគ្នាជាមួយនឹង Shinki វាយទៅលើគាត់ឡើងទ្រុបខ្លួនតែម្ដង
đôi giờ như mà vậy chẳng đấy xa tại ở bãi nắng cửa lối thôn này tôi bây chỉ trời giống như cái đấy quân nơi tệ ai ngược nâng pra pra nơi pra sân tui được bỏ quân một căn phụ kỳ nông khả nạp về đài phụ kỳ mơ tờ riêng ở khẩm năng chiếc lắng sau tại bên nông đa được bỏ xa dựa kê bàn chánh mộc tổ tôi chủ mùi nâng ủ ra chân kỳ bên nông ủ ra chân kỳ có chân ngó đài mấy bàn chỉ xa dựa kê rồi còn lại nâng khởi hơi xa dựa kê cả bàn chào đài thà đòi xa tại à là bỏ dô ai nâng bạc thang spết từ vinh tâm mò trở về chẳng hai bàn chỉ dương học hơi nụ bản tuột mốc Orasinki các bạn kích luôn trên pi tuyệt cả này nô hai bù tô đứng trên ký đời xa tại ốc không lạc lạng pế các bạn sẵn lọc nơi cả này nô đài nghiêm một căn đẹp xem xanh tiết riêng các bạn đứng tha phụ kỳ có miền sử dụng hiệp đài rùm tiền khăn cơ rô phòng đài đại phê nông khăn cơ rô bạn pra nơi chút xu xung ngã rô bọc quát đảm bày ca pi luôn rô bọc quát nơi pê đài cất bóng tu nơi tình môn tình ngọn nô hai nghĩa một căn nạt tội này với nơi pê đài lưu đầm nâng ông pê rương nơi phê quát trăng từ chui bụi kia phim phim bên nước sao được kết cả bàn bàn mặt đòn đường bàn prap bị là tập hóa thua ở nhà tự hiện thủ trung một thạch này bần tua pi thu ra một thạch hai gà ra cả bàn một okun đường đòn đầm nâng đòn nhà tự nông nước quát cả bàn okun đòn bổ tự prom tiền bàn lực sơ sa tha bổ tự cứ miên trở lực sơ điện từ nhà tự cả bên được mày hay quát cả bàn giấy đá tha bổ tự khóc pi nhà tự bàn thạch cứ rời xa tại bổ tự chala chừng nhà tự cả bên được mày hai nhà tự đấy đôi chỉ mệnh mệnh tên ở bên nông bình thường mơ phụ kê có ba nỉ dây ông bì kà kriba rõm từ lửa ưu ra chinh ký đời xa tại ưu ra chinh ký mình bàn bình tranh nơi sẽ cảm hiếp bì bệnh ngày hai hai phụ kê có nâng miên cầm một rung bác nơi ca bảo chung dù mùi nâng khá kê xanh xanh tiết đâm mây bắt đầu nấm nâng ông bì rương mình đi phòng đài bình thường mốc gà ra các bạn chạy tranh bì tí nước bình tốp bì nỉ dịch nỉ chọp rì ai bùa tôi nè vinh tiếp tới tranh bì mình tí bệt bê đã đăng thà chinh ký đang chạy tranh tới cho mùi gà ra núp có co bảo nhập tới dạng lươn nghĩa một căn chinh kỳ nâng ở bộ đồ bọc luôn bần tốt bì liên là tạo hái chinh kỳ nơi tại rừng rút rủ u là ngờ thà nhưng mình ba riêng ấy ông bì bù tội tội tại sao nhưng mình vô tha bốc chăng ở nhóm riêng bì ấy nửa tì tại ở bên nông đi chăng sau thì mình đã nghe bù ấy quát ban gì ông bì hưởng mật phê tha quát mình ai bù tội mơ sra quát nâng thà đất xa nâng mật phê đang phải sử dụng ca mấy ban dùm lại nơi bì khó ấy nhờ chấm ban hiến bì kê hai thà thiến tiền hai bên nâng gà ra cậu ba nhận nhầm chỉ muốn được biết sầm đây rồi bỏ xin kỳ phòng đài hai bàn tòa mốc bụt tơ của bàn mọt đó nâng ban nỉ giấy thà chồng ọt men lia phụ mãi mà thấy sao nâng thơ đáy đã sẵn nhà cho lúc nìa tai à bẹ đang cư hợp bằng buồn thơ bằng ngưỡi tai lúc nhìn nhầm tại ai hai bùa tội ảnh này có hiến cái chất bằng thật này tai đời xa tại bùa tội dù lòng bì chờ đặc rồi bỏ xin kỳ hai quát miên tại sao tai bằng nào episode team rồi phải mùi sugar kutrick bản tòa bị ở loại chính kỳ trên một rõ rộng đoàn này với bộ kê miễn ca prong bỏ giặt dân mừng nào tốt có miễn ca bà rong vì thời bị đợi tích phòng đài đòi qua sẵn cầm tha hôn tiếng ớt nâng phòng rừng là ca ca phía từ lời thời bị rồi bỏ bộ kê hạ khăn ca bà chung nâu chủ ca cứu có bàn rủ được ngân ngờ ông bì rương đại bộ kê tục ỏi qua sẵn nơi thông sàn phía bạm này hai ạp bạc chủ ca cứu của trực bàn khu rà mát đưa đo phòng đài hai bộ kê thằng pin này nâng chú khăn hết đôi quân khu mềm chân được bền nụ phần tòa bị chọc ông phía cao bà chúng đời xa tay rớt trong còn lại ca phía Chicago mình tuần rụi rúa là tốt miên ta sẵn bản chất dục Chicago thực tế rồi bỏ qua đồng bày mưa thả sân bên nông Himavari có miên ca sẵn bản chất chữ khlang bởi vô bản khơi Chicago là bất tòa hai cái nông nhú dương có bản khơi ca đứa đông phía sẵn đây rồi bỏ Chicago nâng cu rồi mà phòng đài không bên nông là tốt có bản hình dư ông phía rương rồi bỏ theo bế nâng chân chì rực kỳ ai phụ kê bản đông phòng đài bản tòa mốc là tốt có bản bà ca chụp chung khí chung mùi nâng thay bế tướng ớt nâng thông khu rồi bỏ quạt bên nông mình theo bế buôn qua đây mình bản chơi rùm đại bệnh không chậm nào nâng phụ kê mình chọn ở kê ca phía nửa tế tứ bây chìa phụ kê đăng thà phụ kê từ bản ca phía đầm nửa cầu đài hai nước nông ca bổ chung thời bình thường ngon nước của Roma các bạn đốt áp bệ chủ ca cựu đài mình hiên chơi bổ chung chủ mối kê phụ lại kê bành kê đứa đầu nô hai quay các bạn hình dây thưa ao áp bệ chủ ca cựu nơi càng cao nên lùi qua chỗ tàu binh tàu mốc được quân khmer chẳng nơi bên giúp đà là tàu bộ mơ Himawari nô chủ ca cựu các bạn lưu ông pi riêng Himawari về từ lứa phụ kê thằng pi sản lọt ở trái đàn nơi không pi đà là tàu lang cầu năm nay chỉ hoa kê về lưới bảy ní Chicago miền cao sẽ bắt chặt chặt khăn đang chờ đang ngắm pi rêu một ít đang bay dọc mọi đứa đo thằng can cua đầm áo vinh. Về thằng ngày sáng ban chờ mọi đó nằm tớ ban sầm rạm một ngày đang nom cua sa rồi quát đá lên rùm tiếng Chicago phòng đài. Đại phần nông riêng thưa ở bộ đội chẳng đại thằng mấy ban chỉ Chicago đôi chỉ ở miền bảy hà ấy chẳng sầm rạm thằng này. Vì ai là tội nế mọc đá lên quát ba giật đầy lụa tử vinh. Hai Chicago ở nế chẳng ngắm khăn nào cua thà đá lên một ngày hai. Ở khơi miền bảy plate từ lơ Himawari. Tôi tại sao
ដែលជាហេតុគាត់បានប្រាប់ឲ្យ Himawari សុំ Boruto ទៅឲ្យឆ្ងាយពីពួកគេហើយ Boruto ពេលនោះគាត់កាន់តែឆ្ងាយបន្តិចដែរថាមិនបានជា Himawari ឆាប់ចុះសម្រងជាមួយនឹង Sugaku ម្ល៉េះបន្ទាប់ពីសួរនាំចូលឡើងហើយធ្វើឲ្យ Sugaku ខកចិត្តជាខ្លាំងព្រោះថានាងមិនបានចាំអំពីរឿងមនុស្សនេះទេហើយ Sugaku ក៏បានថាឲ្យនាងថាគាត់ខំចំណាយពេលប្រយោជន៍ហើយគាត់មកនឹងមិនមែនមកសប្បាយនោះទេសម្ដីមួយនេះវាធ្វើឲ្យ Himawari ហៀងអន់ចិត្តមែនទែនហើយ Sugaku ក៏បានដើរទៅសម្រាប់នៅខាងក្រៅដើមឈើដូចជិតនោះដោយសារតែគាត់មិនចង់នៅជាមួយមនុស្សនោះទេ Himawari ក៏បានដើរទៅរក Boruto ហើយពេលត្រឡប់មករក Sugaku វិញស្រាប់តែបាត់ Sugaku ឈឹងពីកន្លែងនោះពេលដែលគាត់សួរទៅទើបដឹងថាគេប្រមូលយកតបចោលនៅកំណត់សម្រាប់បាត់ទៅហើយហើយអាប៉ិ Sugaku នោះទោះគេយកទៅណាក៏យកទៅគាត់ដេកលក់ហើយគាត់អត់មានខ្វល់សោះតែម្ដងហើយពួកគេក៏បានឆ្លេងឆ្លាតទៅរកកន្លែងកំណត់សម្រាប់នោះពេលនោះពួកគេបានឃើញម៉ាស៊ីនកំតិចនឹងកិនទៅលើដែកធ្វើឲ្យពួកគេបារម្ភជាខ្លាំង Himawari កាន់តែខ្លាំងមែនទែនហើយនៅពេលដែលឃើញបែបនេះពេលដែលកំពុងតែវល់វល់នោះស្រាប់តែភ្នែកបញ្ញាគូកានរបស់ Himawari បើកឡើងហើយអត្តចរិតរបស់នាងក៏ប្រែប្រួលខ្លាំងមែនទែន99ដឺក្រេនាងបានចាប់យកនៅរូបរាងកំសៀវរបស់ Sugaku ជាមួយនឹងភ្នែកបញ្ញាគូកានរបស់នាងយ៉ាងលឿនព្រមទាំងទៅវាកំតិចដែកដែលរុំព័ទ្ធកំសៀវមនុស្សយ៉ាងខ្លាំងរួចហើយនាងក៏បានហក់ចាប់កំសៀវមនុស្សបានសម្រេចតែពេលដែលចាប់បានហើយស្រាប់តែនាងបានប្រែខ្លាយទៅជាធាតុដើមវិញភ្លាមៗតែម្ដងធ្វើឲ្យ Boruto រត់ទៅត្រូវនាងទាំងត្រដាក់ត្រដួសពេលនោះហើយដែល Sugaku បានឃើញអំពីសមត្ថភាពផ្នែកបញ្ញាគូកានរបស់ Himawari ពេលមកដល់ផ្ទះវិញ Sugaku ក៏បាននិយាយជាមួយនឹង Kurama នៅពេលដែលពួកគេសម្រាកអស់ក៏បានយល់ថាហេតុអ្វីបានជា Kurama ស្ថិតនៅក្នុងខ្លួនរបស់ Naruto មិនចេញមកក្រៅសោះអញ្ចឹងការពិតទៅគឺដោយសារតែ Kurama ចង់ជួយការពារគ្រួសារមួយនេះគ្រាន់តែនិយាយកន្លែងនោះគូរ៉ូម៉ាគាត់ធៀងអៀនគាត់កាត់យកតែម្ដងថ្ងៃស្អែកបានចូលមកដល់ Sugaku ក៏បានចាក់ចេញពីទីកន្លែងនោះទៅកាន់ office របស់ Naruto ហើយគាត់ក៏បានបង្ហាញអំពីការលាររបស់គាត់តាមបន្ទុយរបស់គាត់ទៅកាន់ Himawari ផងដែរអូខេអញ្ចឹងការសង្ខេបនៅសាច់រឿង Boruto គឺសុំឆ្លាស់ទាំងសិនសម្រាប់វគ្គក្រោយប្រហែលជាអ្នកទាំងអស់គ្នាពិតជាចង់ដឹងមិនខានគឺជាការត្រឡប់ទៅកាន់អតីតកាលរបស់ Naruto ហើយបើចង់ដឹងថានឹងមានរឿងអ្វីកើតឡើងនោះកុំភ្លេចតាមដានទាំងអស់គ្នាហើយមួយទៀតសម្រាប់ផលដែលខ្ញុំបានឲ្យអ្នកនេះ vote គឺបានចំនួន300ជាងហើយខ្ញុំក៏អត់ទាន់បានមើលទាំងអស់ដែរព្រោះឯងខ្ញុំចង់ធ្វើវីដេអូមួយនឹងក្នុងការរាប់ការ vote របស់អ្នកទាំងអស់គ្នាតែម្ដងអញ្ចឹងកុំភ្លេចណាប្រហែលជាក្នុងអាទិត្យក្រោយឬក៏អាទិត្យក្រោយមួយទៀតខ្ញុំនឹងបញ្ចេញនៅការរាប់នៅ vote របស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចបន្តនៅការ vote របស់អ្នកទាំងអស់គ្នានៅក្នុងផលដែលខ្ញុំបានផុសពីមុនបានអញ្ចឹងបានថាចាប់ពីអាទិត្យហ្នឹងរហូតដល់អាទិត្យក្រោយព្រោះឯងខ្ញុំនឹងប្រមូលនៅ comment ទាំងអស់ដូចជា300 comment ជាងហើយបើសិនជាមានលើសហ្នឹងក៏ខ្ញុំគ្រប់បញ្ចូលដែរព្រោះចាប់ពីអាទិត្យហ្នឹងទៅហើយខ្ញុំធ្វើជាវីដេអូនៃការរក comment របស់អ្នកទាំងអស់គ្នាតែម្ដងហើយចាំមើលទាំងអស់គ្នាថាតើខ្ញុំគ្រប់យ៉ាងម៉េចយ៉ាងម៉េចចាំមើលទាំងអស់គ្នាទៅថាបានប្រមាណ200សម្រាប់ការ vote របស់អ្នកទាំងអស់គ្នាហើយនៅក្នុងការរាប់នោះខ្ញុំក៏នឹងណែនាំនៅសាច់រឿង anime មួយចំនួនតើឲ្យអ្នកនាងបានដឹងសម្រាប់អ្នកនាងចង់មើលផងដែរអូខេអញ្ចឹងចង្អុលអរគុណសម្រាប់ការគ្រប់គ្រងរបស់អ្នកនាងសូមទោសរកកំហុសឆ្គង Goodbye ជួបគ្នាក្នុងវីដេអូក្រោយ Goodbye see you in the next video I'm a ghost boy I'm a ghost boy Can you call my name I'm a ghost boy My name I'm a ghost boy ghost boy ghost boy I'm a ghost boy hey.